កម្មវិធីនយោបាយគោលរដ្ឋាភិបាលកម្ពុជាឯករាជ្យ$23បបពាក់កថាក្នុងនាមយើងខ្ញុំជាប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ប្រទេសកម្ពុជាដោយមើលឃើញប្រជាពលរដ្ឋខ្មែរនិងទឹកដីនៃប្រទេសកម្ពុជារងការប្រមាថឥតឈប់ឈរនិងការឈ្លានពានគ្មានញញើតដោយមើលឃើញស្ថានភាពប្រទេសកម្ពុជាធ្លាក់ដុនដាបពីការសម្លាប់ប្រជាធិបតេយ្យអយុត្តិធម៌សង្គមនិងការរំលោភសិទ្ធិមនុស្សដោយមើលឃើញប្រទេសកម្ពុជាធ្លាក់ខ្លួនយ៉ាងរន្ធត់នៅក្នុងប្រព័ន្ធអំណាចផ្ដាច់ការឧក្រិដ្ឋកម្មនិងបណ្ដាញឧក្រិដ្ឋកម្មឆ្លងដែនដោយមើលឃើញប្រទេសកម្ពុជាលិចលង់ក្នុងអំពើពុករលួយនិងគ្រួសារនិយមដែលបំផ្លាញធនធានសម្បត្តិធម្មជាតិស្ទើរតែវិនាសដោយមើលឃើញប្រទេសកម្ពុជាកំពុងតែជួបវិបត្តិពាណិជ្ជកម្មក្រៅប្រទេសនិងប្រឈមនឹងការដួលរលំសេដ្ឋកិច្ចជាតិទាំងស្រុងដោយមើលឃើញប្រជាពលរដ្ឋខ្មែរមានទុក្ខវេទនាគ្រោះក្រីក្រនិងវាន់កដោយបំណុលគួរឲ្យសង្វេគស្ទើរតែគ្រប់ក្រុមគ្រួសារដោយមើលឃើញប្រទេសកម្ពុជាប្រឈមនឹងវិបត្តិចលាចលសង្គមដែលនឹងឈានទៅដល់ការដួលរលំប្រទេសជាតិដោយមើលឃើញប្រទេសកម្ពុជាពុំមានរដ្ឋាភិបាលដែលប្រើប្រាស់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោះស្រាយវិបត្តិទាំងនេះដោយមើលឃើញច្បាស់ថាការមិនប្រើប្រាស់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសប្រទេសកម្ពុជានឹងប្រឈមមុខមហន្តរាយដោយមើលឃើញប្រជាពលរដ្ឋខ្មែរអស់សេចក្តីរំពឹងទាំងស្រុងលើរដ្ឋាភិបាលរបបភ្នំពេញបច្ចុប្បន្នផ្ដាច់ការអាយ៉ងបរទេសដោយមើលឃើញប្រជាពលរដ្ឋខ្មែរមានសេចក្តីប្រាថ្នាចង់ឲ្យមានរដ្ឋាភិបាលថ្មីមួយដែលប្រតិបត្តិតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោយយើងមានឆន្ទៈបដូរផ្ដាច់ស្រោចស្រង់ប្រទេសកម្ពុជានៃយើងពីដំណើរជាវិបត្តិមហន្តរាយទាំងឡាយដោយអធិប្បាយខាងលើនិងយកកម្ពុជានៃយើងមកជូនប្រជាពលរដ្ឋខ្មែរវិញហើយរួបរวมគ្នាកសាងប្រទេសកម្ពុជាមួយឲ្យឯករាជ្យខ្លាំងក្លាសង្គមស្អាតស្អំសុភមង្គលនិងប្រជាពលរដ្ឋមានជីវភាពថ្លៃថ្នូរតាមខ្លឹមសារនិងស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23ខែតុលាឆ្នាំ1991យើងខ្ញុំសម្រាប់ចិត្តរួបរวมគ្នាជាធ្លុងមួយសរសេរចារឹកនៅក្នុងកម្មវិធីនយោបាយគោលនៃរដ្ឋាភិបាលកម្ពុជាឯករាជ្យ$23ដោយខាងក្រោម1គោលការណ៍រដ្ឋាភិបាលកម្ពុជាឯករាជ្យ$23ប្រតិបត្តិតាមគោលការណ៍សិលធម៌សច្ចធម៌និងយុត្តិធម៌2គោលដៅរួមរដ្ឋាភិបាលកម្ពុជាឯករាជ្យ$23ពោលទៅកាន់គោលដៅរួមចំនួន23សម្រាប់អនាគតប្រទេសកម្ពុជានិងប្រជាពលរដ្ឋខ្មែរ1យកប្រទេសកម្ពុជាមកជូនប្រជាពលរដ្ឋខ្មែរវិញនិងពុំមានជនជាតិខ្មែរណាត្រូវដកសញ្ជាតិឡើយ2មានឯករាជ្យអធិបតេយ្យភាពបូរណភាពទឹកដីឯកភាពជាតិនិងការដំឡើងអរិយធម៌ជាតិ3ប្រកាន់ខ្ជាប់រដ្ឋធម្មនុញ្ញប្រជាធិបតេយ្យសេរីពហុបកនិងកែតម្រូវឡើងវិញនៅខ្លឹមសារដែលប៉ះពាល់ដំណើរការប្រជាធិបតេយ្យ4អនុវត្តប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបកតាំងពីថ្នាក់ភូមិដល់ថ្នាក់ជាតិដោយការបោះឆ្នោតសេរីនិងត្រឹមត្រូវជាមូលដ្ឋានប្រតិបត្តិ5ធានាយុត្តិធម៌សង្គមការគោរពសិទ្ធិមនុស្សនិងការបង្រួបបង្រួមជាតិជាគ្រឹះធានាសន្តិភាពសន្តិសុខនិងស្ថិរភាពពេញលេញនៃប្រទេសជាតិ6ពុំមាននិគមជនខុសច្បាប់ដែលមានមហិច្ឆតាឈ្លានពានកម្ពុជានិងពំបំបត្តិពូជសាសន៍ខ្មែរ7លុបបំបាត់នយោបាយផ្ដាល់សម្បត្តិដីធ្លីដល់ក្រុមហ៊ុននិងបុគ្គលដែលជាពលរដ្ឋប្រទេសជិតខាង8លុបបំបាត់នយោបាយផ្ដាល់សញ្ជាតិដល់ពលរដ្ឋនៃប្រទេសដែលមានព្រំដែនជាប់ប្រទេសកម្ពុជា9លុបបំបាត់អំពើពុករលួយជាប្រព័ន្ធនិងវប្បធម៌បពពួកគ្រួសារនិយមហើយប្រកាន់យកវប្បធម៌សមត្ថភាពនិយមនិងគុណធម៌និយម10មានកងទ័ពជាតិខ្លាំងនគរបាលជាតិខ្លាំងនិងមន្ត្រីរាជការដែលមានគុណភាពនិងគុណធម៌នៅក្នុងការបម្រើជាតិនិងប្រជាពលរដ្ឋ11ផ្ដល់ប្រាក់ខែខ្ពស់ដល់គ្រូបង្រៀនទាហាននគរបាលកងរាជអាវុធហត្ថនិងបុគ្គលិករាជការទូទៅឲ្យមានជីវភាពរស់នៅថ្លៃថ្នូរ12មានប្រព័ន្ធហិរញ្ញវត្ថុរឹងមាំស្អាតស្អំសេដ្ឋកិច្ចខ្លាំងនិងកិច្ចព្រមព្រៀងអនុគ្រោះពាណិជ្ជកម្មពីបណ្ដាប្រទេសជាមិត្តប្រជាធិបតេយ្យ13កម្មករគ្រប់វិស័យសម្បូរការងារដែលមានប្រាក់ឈ្នួលល្អនិងធានាបានជីវភាពរីករាយថ្លៃថ្នូរ14ទីផ្សារលក់ដូរអ៊ូអរហើយអាជីវករសម្បូរអតិថិជនដែលជាកត្តាធានាស្ថិរភាពនៃការរីកចម្រើននិងបានផ្ដល់ចំណេញដល់អាជីវករ15កសិករសម្បូរទីផ្សារលក់កសិផលដែលបានតម្លៃចំណេញឲ្យធានាបានជីវភាពរីករាយថ្លៃថ្នូរ16ប្រជាពលរដ្ឋខ្មែរទូទៅមានជីវភាពប្រសើរថ្លៃថ្នូរនិងមិនមានលក្ខខណ្ឌវាន់កដោយបំណុល17ប្រព័ន្ធអប់រំសិក្សាមិនគិតថ្លៃមានគុណភាពនិងមានស្តង់ដារតែមួយនៅទូទាំងប្រទេស18ប្រព័ន្ធព្យាបាលសុខភាពមានគុណភាពនិងមិនគិតថ្លៃសម្រាប់ប្រជាពលរដ្ឋក្រីក្រទូទៅ19ឧបត្ថម្ភជីវភាពឲ្យគ្រប់គ្រាន់ដល់ប្រជាពលរដ្ឋដែលងាយរងគ្រោះកុមារស្ត្រីនៅក្នុងគ្រួសារក្រីក្រយុទ្ធជនជនពិការនិងមនុស្សចាស់20គ្មានគ្រឿងញៀននិងរឹតបន្តឹងការចរាចរណ៍គ្រឿងស្រវឹងគ្រប់ប្រភេទ21គ្មានបណ្ដាញឧក្រិដ្ឋកម្មឆ្លងដែនគ្មានការលាងលុយកខ្វក់គ្មានការឆបោកតាមអនឡាញនិងគ្មានបណ្ដាញជួញដូរមនុស្ស22គ្មានក្រុមហ៊ុនគ្មានធនាគារនិងគ្មានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលជាអាជីវកម្មឆបោកក្នុងស្រុក23
រក្សាបានធនធានធម្មជាតិសម្រាប់ទុកបម្រើផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋទូទៅ